ម្នាក់ត្រូវបានចាប់ខ្លួនបន្ទាប់ពីក្លែងបន្លំសម្លៀកបំពាក់អត្តសញ្ញាណនគរបាលជាតិក្លែងឯកសាររបស់អគ្គស្នងការនគរបាលជាតិនិងក្លែងខ្លួនជានាយករងនៃមន្ទីរប្រឆាំងបអតល្មើសគ្រឿងញៀនការចាប់ខ្លួនជនសង្ស័យខាងលើនេះធ្វើឡើងបន្ទាប់ពីបានទៅទួលព័រមានពីលោកវីរៈសនីអង្គសុភ័ក្រអធិការរងនៃអធិការដ្ឋាននគរបាលខណ្ឌទួលគោកសង្ស័យមានអ្នកក្លែងបន្លំខ្លួនជានាយករងមន្ទីរបអតល្មើសគ្រឿងញៀនក្នុងប្រតិបត្តិការនេះអនុវត្តតាមប័ណ្ណបញ្ជាលោកឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសាវឿន អគ្គស្នងការនគរបាលជាតិនិងនាយឧត្តមសេនីយ៍ម៉ាក់ជីតូអគ្គស្នងការរងទទួលផែនប្រឆាំងបដល្មើសគ្រឿងញៀនក្រុមការបញ្ជាដកនោមផ្ទល់របស់លោកឧត្តមសេនីយ៍ឯកលក្ខវណ្ណនាយឧត្តមមន្ត្រីប្រឆាំងបដល្មើសគ្រឿងញៀនសហការជាមួយកម្លាំងជំនាញពពាន់មួយចំនួនទៀតដែលមានការស្របសម្រួលពីលោកសិទ្ធវណ្ណព្រះរាជអញ្ញារងនៃអយ្យការអមសាលាដំបងរាជធានីភ្នំពេញបានស្រាវជ្រាវនិងឈានដល់ការចាប់ខ្លួនជនល្មើសនៅថ្ងៃទី24ខែមិថុនាឆ្នាំ2021វេលាម៉ោង6 5នាទីនៅចំណុចស្ថានីយ៍ប្រេងអន្តរជាតិ LHR និងចំណុចផ្ទះលេខ 120B ភូមិចំការឪឡឹក1សង្កាត់កាកាប1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកម្លាំងជំនាញបានឲ្យដឹងថាជនសង្ស័យមានឈ្មោះសៅខោច័ន្ទសូលាភេទប្រុសអាយុ22ឆ្នាំជាជនចិត្តខ្មាលរីឯវត្ថុតាងដែលដកហូតបានរួមមានអាវុធក្លាយមួយដើមមានបង់2និងគ្រាប់12គ្រាប់ខ្នាស់ដៃមួយគូវិសយុទ្ធតកតងម៉ាក់ Motorola មួយគ្រឿងស្រោមអាវុធក្លាយចំនួន4កាតនគរបាលជាតិ คล้ายๆពីសัญลักษณ์សក្តានុពលិយិរិយសណីទោមួយគូកាត់នគរបាលព្រមមទានคล้ายๆពីសัญลักษณ์មួកនគរបាលជាតិវិរិយសណី២និងឋានៈអនុវិរិយសណី១ប្រអប់ដាក់អាវុធ Maxisat ចំនួន១ម៉ាស៊ីនកាត់កាត់ចំនួន១គ្រឿង អោក្រោះកាពីក្របមួយអាវអាវកពលើអាចសន្តាននគរបាលជាតិមួយកាបបដាក់សំភារៈ3ស្បែកជើងវែងចំនួន1គូអាចសន្តាននគរបាលជាតិ6កំភែឯកសារខ្លាំងខ្លាយមានលិខិតបរិធានរបស់ក្រសួងមហាផ្ទៃរបស់នាយកដ្ឋានកណ្ដាលនគរបាលយុទ្ធធរនិងរបស់នាយកដ្ឋានប្រមត្តនមួយចំនួនធំបច្ចុប្បន្នមន្ត្រីប្រចាំប័ត្រលម្អើគ្រឿងញៀនបានសម្្រាច់បញ្ជូនជនចន្ទសង្ស័យនិងវត្ថុតាងទៅនាយកដ្ឋានប្រមត្តនដើម្បីចាត់ការទៅតាមផ្លូវច្បាប់